បាទសួស្តីបងប្អូនអ្នកដែលចង់បាន train បែបធម្មជាតិដែលយើងមិនភ័យមានសារជាតិគីមីនៅក្នុងស្រុកខ្មែររបស់យើងយើងអាចមកសាកបានឬក៏អាចមកលេងបានព្រោះតំបន់នេះគឺតំបន់ធម្មជាតិទេសចរនៅខេត្តពោធិ៍សាត់ភ្នំ1005គឺល្អមែនទែននេះគឺសកម្មភាពបងប្អូនក៏កំពុងតែឡើងតែចង់ដឹងថាតើទុរេនរបស់យើងអាចល្មមញ៉ាំហើយឬនៅ OK នេះ BA BA ទុរេន ចឹងសូមបើបងប្អូនពេញចិត្តនៅវីដេអូសូមបងប្អូនជួយ like និង Subscribe ម្នាក់មួយផងហើយខ្ញុំនឹងព្យាយាមផុសវីដេអូបែបធម្មជាតិជាច្រើននៅក្នុងតំបន់ព្រៃភ្នំជូនបងប្អូនទស្សនាតទៅទៀតបាទឃើញថាទុរេនរបស់ប្រជាពលរដ្ឋរបស់យើងគឺផ្លែល្អមែនតើនេះគឺជាការមួយទៀតមិនមែនជាការដែលនៅខាងតំបន់ថ្មដាទេនេះគឺជាការនៅតំបន់ក្រោមភ្នំ1005បាទជាងសូមអរគុណច្រើន។